មកបនគេឲ្យចេះផងចូលទៅ2000ដាក់ឯងដល់ក្បាលពោះដូចធ្នូខ្មោចអីហ្នឹងនិយាយប៉ែកខ្លះហ្នឹងនេះល្មមមែនណាហូបអស់ហើយវិចទៅផ្ទះវិញទៀតមិនល្មមទេប៉ុន្តែដោយសារគេថានេះអាហ្នឹងអត់បានទេតែហូបទៅប៉ះពាល់ដល់កូនហ្នឹងអត់សុខចិត្តអត់ដើរទៅវិញគេសួរចុះគេយូរគ្រប់គ្នានឹងឯងមិនយូរទេខ្ញុំខ្ជិលបាទយើងអ្នកធនអ្នកអាចង់បានអីបោះគេនេះនិយាយធ្វើលយតាមពិតដល់កុំអាស៊ីមិនកើតដើម្បីយកមុនគេអាហ្នឹងវាអញ្ចឹងមុខដូចអ្នកដើមដូងហ្នឹងអញ្ចឹងមុខចឹងចឹងទាំងអស់គ្នាហ្នឹងហ្នឹងដោយសារតែអញ្ចឹងណែហើយមួយទៀតករណាអាណិតអាសូរកូនមេត្តារាប់អានកូនហើយករណាអាណិតអាសូរកូនស្រឡាញ់កូនណាទោះបីជាគេថាកូនអ្នកឯងដឹងកាត់រស់អាណាមុខគ្មានស្អាតអីមិនបន្តិចអាក្រក់ក៏អាក្រក់ចង់អាណាថាអីថាសបោធ្លាក់ផុតមាត់ថើបទៅដល់ក៏អូបដែលកូនគាត់ចឹងមែនទេញោមញោមចឹងមែនទេឃើញករណាអាណិតអាសូរកូនអញ្ចឹងកូនអាក្រក់កូនមិនល្អតាមដំណើរអត់ខ្វល់ទេអាណិតអាសូរកូនតម្រូវចិត្តកូនទៀតអាណិតអាសូរឲ្យស្រឡាញ់ឲ្យតម្រូវចិត្តកូនទៀតអាខ្លះនៅក្នុងពោះម៉ែវាឲ្យម៉ែវាឃ្លានដីអត់វិញណាអាខ្លះហ្នឹងនៅស្រុកអាត្មាស៊ីដីអត់វាហេវដូចកូននឹងវាធ្វើឲ្យម៉ែវាឃ្លានបំបានស៊ីមិនបានហ្មងទៅលួចកាយដីមកឲ្យលុញលុញបប៉ាន់មេជើងឲ្យដុតក្នុងចក្រានខ្លោចឲ្យទៅពៀគ្រួបគ្រួបអាខ្លះឲ្យម៉ែវាស៊ីដីអត់ហើយស៊ីមែនអត់និយាយលេងទេអាខ្លះទៀតខ្ជូងចក្រានយើងនឹងជួងចក្រានយកដែកកាវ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 មកតួឲ្យក្រឹបក្រឹបផឹកទឹកឆ្អែតទៅឃើញទេមានអាខ្លះទៀតឃ្លានអីមិនឃ្លានឃ្លានបែងក្បឿងនោះឲ្យម៉ែវាឃ្លានបែងក្បឿងមិនងាប់បាត់ហើយយេនោះហើយបើកំណើតអាត្មាកាលម៉ែអាត្មាគាត់ឃ្លានព្រីងបាទអាត្មានេះសម្បុរដូចព្រីងបួស17ឆ្នាំហើយសម្បុរនោះដូចព្រីងធ្លាក់ដល់ខែនេះផង3ថ្ងៃងូតម្ដងទឹកដល់តាំងព្រឹកមិនតាន់ងូតអាណាស្រឡាញ់មិនស្រឡាញ់អត់អត់ខ្វល់អាត្មាណែអញ្ចឹងបានថានេះគ្រាន់តែបញ្ជាក់ជូនញាតិញោមថាករុណាហ្នឹងគឺថាអាណិតអាសូរកូនហើយមុទិតាទី3ទន់តាមកូនទន់តាមកូនញាតិញោមទន់តាមកូនទន់តាមកូនហ្នឹងទន់យ៉ាងម៉េចញាតិញោមញាតិញោមដឹងហើយមានកូនតូចតូចហ្នឹងធ្វើអីខ្លះមានកូនតូចតូចហ្នឹងមិនដូចលឺអត់ដាច់សោះទេញោមបាសនេះក្អកក្អកអីអាឯងពួកក្អកស្រាប់ហ្នឹងដល់បាសក្អកខ្ញុំដឹងអាណាខូចអាណាមិនខូចទេណែអញ្ចឹងគឺចង់បញ្ជាក់ជូនញាតិញោមថាមុទិតាទន់តាមកូនទន់តាមកូននឹងទន់តាមសពគ្រប់បែបយ៉ាងទាំងអស់កូននៅតូចចង់បានអ្វីចង់លេងអ្វីញាតិញោមដឹងហើយបើថាចង់បាននំត្រូវតែទិញឲ្យបានចង់បានឃ្លីត្រូវតែទិញឲ្យបានបើទិញមិនបានយំធាក់ដីឃើញគេលេងស្អីលេងនឹងគេបើមិនបានយំធាក់ដីជួនកាលអឺកតុំរុយអីចឹងចាប់ឲ្យកូនលេងចាប់ឲ្យកូនលេងហើយមុំជប់លេងអស់ចិត្ត10ចិត្ត7ក្តីគូដៃញាត់ចម្បើងទៀតអាហ្នឹងទន់តាមកូនហ្នឹងញោមដឹងហើយណាមានគេខមមិនថាអីលោកឡុងចន្ទថាបើទេសនាកុំនិយាយរឿងស្រីច្រើនពេកអីរដ្ឋារដ្ឋាណានេះសង្ស័យរដ្ឋាហ្នឹងស្រីខូចហ្នឹងមិនស្រួលបាននិយាយរឿងស្រីច្រើនពេកសង្ស័យយកប្តីគេហ្នឹងមិនស្រួលណាចេះខមមិនអីព្រីភ្លើព្រីភ្លើលោកនិយាយស្អីនិយាយទៅលោកចេះស្អីតបល់យកអាឯងពងអាផ្ដាសាយហ្នឹងមួយចេះកំងអញញ៉ៃហ្នឹងអញអត់បានឡវៃមិនស្គាល់ចាស់ឡើចូលចូលគេទេសស្អីទេសគេចូលមើលទៅស្អីធ្វើដំណើបដំណើបអាមនុស្សពួកនិយាយធួនិយាយអាកុំចេះហ៊ានណាតាមបានញិះច្បងមួយឆែតបាសជើងនិយាយតាពីរនាក់នេះឡូផ្ដាសាយមួយថ្ងៃហើយ គេទេអីទេមិនទៀតលើនឹងខមមិនមិនទៀតទូរស័ព្ទនៅចិត្តដៃប្លុកចោលព្រឹបឡូវកុំនិយាយតែប៉ែឡែច្រើនឥឡូវនិយាយរឿងធោរឿងអាយើងសិនហើយចាំគិតគូអាអ្នកនេះនឹងក្រោយកុំគេផ្ដាំថាកុំនិយាយរឿងស្រីច្រើនពេកព្រោះអ្នកខមមិននឹងដំណើរយកប្តីគេបែបខ្លាចគេដឹងរឿងណាដល់អញ្ចឹងទៅកុំនិយាយរឿងស្រីច្រើនពេកអាគេស្រីចូលមើលមកកណូអត់មានអាណាសរសេរមកអញ្ចឹងចោះនាងនឹងមួយអីក៏ខុសគេមែនចេញមកក៏និយាយស្រីច្រើនពេកព្រោះខ្ញុំគាត់ថាប្តីប្រើចុះអស់ចិត្ត7ហើយប្តីបានមកងាប់បានមកងាប់អាហ្នឹងឲ្យដឹងប្រឹងធ្វើឲ្យឡុងយន្ថាឌឺអាហ្នឹងណាកុំចេះហ៊ានអាហ្នឹងស្អប់ណាអាត្មាណាចេះមកបច្ចេះមកអីហ្នឹងស្អប់ហ្មងមែនណាឃើញមុខអីចង់បើកឡានបុកឲ្យងាប់ហ្មងស្អប់ស្អប់ណាស់អាចេះបច្ចេះចេះអីអញ្ចឹងយើងចូលដល់រឿងរ៉ាវយើងវិញចូលដល់រឿងរ៉ាវយើងវិញអញ្ចឹងឧបេខាហ្នឹងតន់តាមកូនតន់តាមតាំងពីតូចនេះកូនកូនស្ដាប់ដោយសារអាត្មាស្ដាប់នៅសន្តរកថាលោកអាចារ្យអាត្មានិយាយហ្នឹងហ្មងទៅតន់តាមកូនតាំងពីតូចរហូតដល់កូនចូលសាលារៀនឃើញមិត្តភក្តិគេស្លៀកពាក់ខោអាវស្អាតស្អាតល្អល្អរំអុកម៉ែឪឲ្យម៉ែឪត្រូវតែទិញឲ្យកូនតាមកូនទិញឲ្យកូនអត់លុយលក់មេមន់ទៀតអត់លុយលក់ជ្រូកទៀតកូនរៀនសូត្រដើរខ្មាស់គេកូនចង់បានកង់ទិញកង់ឲ្យកូនទៀតជិះកង់ហើយគេថាមិនតាន់សម័យទេមិត្តភក្តិខ្ញុំឥឡូវក៏ជិះសេះម៉ូតូទិញម៉ូតូឲ្យកូនទៀតនេះសម័យយើងសពថ្ងៃហ្នឹងទិញថាអត់ម៉ែឪលក់បន្លែនៅផ្សារយើងសម្រោយ៉ាងនេះម៉ូតូអាគប់កាចាស់បាក់កាតប៊ូទៀតបងស៊ីម៉ាំងអត់មានទៀតដឹងអាណាលួចដោះយកដូរចាយបាត់រោភូមិណាឆ្កែព្រុសភូមិហ្នឹងហើយម៉ូតូឡាកាចេះកាចាស់ដាក់កាឆេពីរប្រពន្ធអង្គុយពីក្រោយប្តីនេះបើកកយុបធាតសំរលុយឲ្យកូនទៅរៀននៅភ្នំពេញនេះឃើញតន់តាមកូនណាទៅរៀន4ឆ្នាំគេថា4ឆ្នាំបានចប់មិនតាន់បាន4ឆ្នាំមកបានណាមួយឆ្នាំ2ខែឬថាវាពោះធំបាត់ទៅហើយដឹងវារៀនអាម៉េចវាអើមីនេះរៀននេះរៀនដល់កហើយញោមដល់អាហាអើយដល់ហើយចឹងអើយអស់ម្ល៉េះញាតិញោមអាញាតិញោមក្នុងเพจនេះចង់ស្ដាប់ឮចូលមើលក្នុង Channel អាត្មា Channel YouTube ហ្នឹងអាមហាឡុងចន្ទថាអសអង់គ្លេសឡាតាំងណាចូលមើលទៅហើយចុចរូបកណ្ដឹងចុចអីហើយចុច share វីដេអូឲ្យបានច្រើននៅក្នុង YouTube live តាម page លេងដាក់ឲ្យច្បាស់ហើយព្រោះយកទៅគេបង្ហោះរកស៊ីរហូតអាខ្លះយកធัวអាត្មាទេសទៅបង្ហោះមួយខែ2000មួយខែ1500ដុល្លារឯងអ្នកទេសនេះអំបិលសុទ្ធហើយវាបានមកវាមានចែកអីឯងអីរៀលហើយឯងខំទេសឲ្យវាចង់ងក់អត់កើតទេកុំឲ្យចាញ់បញ្ញាគេឥឡូវឥឡូវទេស live ក្នុង YouTube ហ្មងណាទេស live ក្នុង YouTube ម្ដងមើលវាមិនវិញអញ្ចឹងឥឡូវយើងចូលដល់រឿងរ៉ាវយើងវិញណាឲ្យកូនរៀនសូត្រទិញម៉ូតូបង់ថ្លៃសាលាអាហ្នឹងយើងនិយាយទស្សនភាពជាក់ស្ដែងបច្ចុប្បន្នមួយខែ50ម៉ឺនមួយខែ60ម៉ឺនមួយខែ50ម៉ឺនដល់ខែអត់លុយម៉ែមិនដឹងរយណាចងការគេយកឲ្យកូនទៀតអ្នកញាតិញោមគិតឲ្យមែនទេណារៀនសពរៀនគ្រប់មិនតាន់បានការងារជួយម៉ែឪផងវាយកប្រពន្ធយកប្តីបាត់អត់មានលុយការឲ្យម៉ែវាចងការគេយកលុយការឲ្យវាទៀតអាថ្លៃសាលាខ្ចីប្រហែលឆ្នាំបងឲ្យគេសងគេមិនតាន់រួចចងការគេអាថ្លៃការឲ្យកូនទៀតប្រាក់ខែដល់ពេលវាបានផ្លែបានផ្កាមានប្រាក់ខែការឲ្យប្រាក់ខែមានឲ្យម៉ែបកើតណាឲ្យម៉ែក្មេកវាប្រពន្ធវាអស់អាលីងម៉ែឲ្យបកើតវាអំបិលអដែលឥឡូវមានតាខ្លះក៏ថាអត់ចង់រស់ចង់ងាប់ក៏អត់ចង់រស់យេអាដែរដែលបាក់ចិត្តរឿងកូនអញ្ចឹងណាចឹងបាទអាត្មាតាំងចិត្តថាបើមិនបានឲ្យស្អីម៉ែឪទេកុំផ្លាយម៉ែឪទៅប៉ុណ្្នឹងបានណាឥឡូវនេះថាថ្ងៃប្រហែលនេះទិញផ្ទះឲ្យបងមួយទៀតផ្ទះគេលក់ថោកដែរ5លាននៅបាន3ឆ្នាំធាក់3ជើងដួលព្រុសផ្ទះមិនថាមិនត្រូវអាមនុស្សអត់កូនផងមានតែពីរអ្នកប្តីប្រពន្ធការ20ឆ្នាំហើយរកកូនមួយគ្មានអាម៉េចបានគ្មានកូនមកពីមុនស្ងោពងទាកូនហើយបើឲ្យលោកឆាន់មានកូនប៉ុន្តែហូបតែគ្នាឯងអត់កូនអញ្ចឹងជាតិនេះអញ្ចឹងបានថា ឥឡូវហ្នឹងពិបាកដែរអាត្មាហ្នឹងណាមួយម៉ែឪផងណាមួយបងប្អូនទៀតរាល់ថ្ងៃហ្នឹងមិនមិនលេងទេស្មាមួយ1រែក20រាល់ថ្ងៃហ្នឹងវាអាត្មាមិនដែលនិយាយប្រាប់ញោមឲ្យដឹងទេឃើញទេហើយគ្រូសាអាត្មាដួលអាត្មាមួយដួលទាំងអស់និយាយចឹងហ្មងរាល់ថ្ងៃមានម៉ូតូជិះក៏ដោយសារអាត្មាមានទូរស័ព្ទប្រើក៏ដោយសារអាត្មាឥឡូវធ្វើផ្ទះឲ្យញោមមិនទិញផ្ទះឲ្យបងទៀតដោយសារអាត្មាហើយបើដួលឡុងចន្ទថាមួយចប់ហ្មងបើអាត្មាអត់ខ្វល់ទេចេះជួយសិនអាត្មាតាអាត្មាសឹកយកប្រពន្ធលេងជួយណាចាំចាំតែម៉ែឪទេម៉ែឪពីរអ្នកមិនចោលគាត់ទេរឿងបងប្អូនអត់ទេនៅកំឡោះចេះឆ្លៀតជួយសិនណាតាមានប្រពន្ធជួយតែខ្លួនឯងឲ្យតែមានបានទេរឿងបងប្អូនមិនអត់ទេជួបមុខឲ្យ10000នេះវិញគ្រាន់ចាក់ទួយលេខបើថាជួយជាដុំជាកពូនគ្មានទេប៉ុន្តែបើយើងមិនគិតបងប្អូនសុទ្ធក៏វាមិនកើតដែរវាចេះណាព្រោះនៅក្នុងបារាលោកសំដែងថានរជនណាមានទ្រព្យធនធាននៃខ្លួនមិនបានចិញ្ចឹមរក្សាមេដាបៃតាដែលចាស់ជរាអីហេតុនោះទៅជានាំឲ្យវិនាសហើយបាននៅក្នុងសង្ឃហៈក្នុងមង្គលសូត្រញាតកានញ្ញសង្ឃហោនោះណាបើយើងចេះសង្គ្រោះញាតអាហ្នឹងទៅជាមង្គលបើយើងអត់ចេះសង្គ្រោះញាតក៏វាមិនមានមង្គលដែរហើយមនុស្សយើងចង់មានបានតែឯងក៏វាមិនល្អដែរនឹងស្ដាប់ឲ្យតន់ណាបើមានបានហើយបងប្អូនយើងឲ្យធំកើតតិចតិចចឹងទៅអូម៉ាថាឥឡូវមករកខ្ចីមួយលានយើងថាមុខហ្នឹងគ្មានទៅឲ្យលុយសងស្អីទេឲ្យ100000ទៅចំណាយ100000ចោលហើយវាចឹងអាមិនឲ្យឲ្យខ្ចីហើយអាលុយចាយមកឲ្យគ្នាទៀតអាហ្នឹងលើក្រោយយើងងាប់គ្មានអាណាមកចូលប៉ុនយើងទេចឹងអាត្មាចឹងតាអ្នកមកខ្ចីអាត្មាអីហ្នឹងនិយាយក៏ដោយតាក៏ដោយតាមរកខ្ចី200,000គ្មានទេយាយអើយអាត្មាមិនសូវមានដែរបើឥឡូវយក50000ហើយទៅឆ្ងាយទៅតែប៉ុណ្្នឹងទៅលើក្រោយលេងហ៊ានអត់ងាប់មិនហ៊ានមកខ្ចីយើងផងយើងឲ្យមួយពមៀនមកឲ្យមួយពមៀនមកចឹងមកជាប់មកហើយយើងនៅតាមថៃតាមថៃនៅហ្នឹងវាពិបាកដែរកន្លែងហ្នឹងចឹងសុកចិត្តតែបើថាមិនឲ្យខ្ចីទេឲ្យ12000ទៅចំណាយប៉ុណ្្នឹងទៅយើងដឹងតែមុខហ្នឹងមុខខ្ចីមិនទុំទៅហើយតាមដំណើរចឹងទៅហ្នឹងយើងគ្រាន់តែចម្រើនពរប្រាប់ញាតិញោមហើយដល់ទៅពេលតន់តាមកូនហ្នឹងការឲ្យកូនទៀតការឲ្យកូនទៀតហើយចែកដីចែកធ្លីឲ្យកូនទៀតអាហ្នឹងនៅក្នុងធัวទាំង4ហ្នឹងបើនិយាយឲ្យពឹសស្ដាទៅវែងឆ្ងាយនៅស្រុកអាត្មាមួយការកូនហើយដើរពីផ្ទះត្រឡមមកដល់ផ្ទះខ្លួនឯងអស់អាលីងមកអាម៉ូតូជិះក៏អស់ទៀតការកូនមួយញោមគិតមើលអាហ្នឹងអាហ្នឹងលក់របស់ការកូនហ្មងហើយប៉ុណ្្នឹងហើយមើលម៉ែឪហ៊ានលះបង់ដើម្បីកូនចុះកូនហ៊ានលះបង់ដើម្បីម៉ែឪទេគ្មានទេនេះបើសិនជាគ្រូពេទ្យគេថាអ្នកឯងត្រូវលះបង់ជីវិតអ្នកឯងដើម្បីឲ្យកូនអ្នកឯងរស់បានទោះអ្នកឯងចំណាយជីវិតអ្នកឯងត្រូវតែដូរថ្លើមឬក៏ដូរបេះដូងថាឲ្យតែកូនព្រមរស់ឲ្យតែកូនបានរស់ម៉ែសុកចិត្តងាប់ឪសុកចិត្តងាប់មែនមិនមែនញាតិញោមរឿងពិតឲ្យតែកូនបានរស់ទោះបីជាម្ដាយឪពុកត្រូវស្លាប់ដោយសារពេទ្យគេវះយកបេះដូងទៅដូរឲ្យកូនក៏ម៉ែឲ្យឪហ៊ានលះបង់ដែរតែបើចំណាយកូនចៅវិញគ្មានផេះទេពួកអស់ហ្នឹងតាមស្រួលអីឲ្យតែម៉ែមិនតាន់ដៃខ្យល់ហ្នឹងគាត់នឹងហើមនឹងហើមរត់ហ្នឹងវាហៅអាញាធัวមកចែកដីគ្នាបាត់ឥឡូវចែកចែកហើយតាន់ម៉ែខ្ញុំដកខ្យល់ថាគាត់ដៃខ្យល់ឆ្លោះគ្នាអាញាអាញាមិនដឹងបានណាបានអីឥឡូវអាហ្នឹងរឿងពិតអីចឹងមិនលេងថេងទេញាតិញោមចឹងបានថាកូនក៏ចំកូនដែរកូនខ្លះហ្នឹងយើងនិយាយដល់ទៅអាការឲ្យចែកឲ្យហើយអាការឲ្យចែកឲ្យហើយអាគ្នាពៅនៅជាមួយម៉ែឪចាំម៉ែឪគាត់ឲ្យច្រើនតិចចំណែនគ្នាអីណាដុកដាន់គ្នាអីណាឆ្កឹះឆ្កៀលគ្នាអីណាកូននេះក៏ថោកទាបបងម៉េចមែនណាអាត្មាអត់ចេះចង់បានអីគេទេពីម៉ែពីឪអាត្មានិយាយថងពីម៉ែពីឪអាត្មាមិនអាត្មាមិនដែលចង់បានអីទេចែកដីអាត្មាមិនយកចែកគោអាត្មាមិនយកហើយបើបងអូនអាត្មាមួយបើកឡានហ្នឹងចែកគោវាប៉ិនវាលក់ចាយអស់ហើយឥឡូវវាអាងអាណាគាត់ទៅឯងកាយវាលោកវាលក់ចាយខ្ទេចអស់ហើយគោវាមួយរៀលមកឲ្យឯងចាយហ៎មែនទេមែនលោកនេះទេអាមួយបើកឡានទៅវាលក់អស់លីងឥឡូវហើយដល់អញ្ចឹងចំណែនដែរដល់អញ្ចឹងយកគោលក់ដែរឥឡូវឥឡូវលក់អស់ហើយគាត់លក់អស់លីងធ្វើប៉ុនធ្វើទៀនអីចឹងបើអាត្មាអត់ចង់បានអីទេអរគុណដែលគាត់បានបង្កើតអាត្មានឹងអរគុណហើយបើសិនជាគាត់មិនបង្កើតក៏គ្មានថ្ងៃនេះដែរអញ្ចឹងកូនចៅខ្លះណាគួរដឹងណាយើងមានចំណេះវិជ្ជាយើងអាចរកប្រាក់បានរកលុយបានអាចមានការងារសពគ្រប់ការហើយម៉ែឪអត់បានចែកអីឲ្យទេប៉ុន្តែយើងមានការងារមានប្រាក់ខែរកលុយបានហើយកុំបោះពាក្យថាអញមានបានប៉ុណ្ណេះគ្មានឪម៉ែអញចង់ផ្ដើមទេ បើបងប្អូនអញគ្រប់គ្នាគេមានទាំងអស់អញមួយគ្មានអញមានបានប៉ុណ្ណឹងដោយសារកម្លាំងអញចោះក្បាលបើម៉ែមិនបង្កើតបានពីណាបានពីដើមជ័យចឹងមែនទេដៃជើងច្បោះខ្លួនហ្នឹងបើម៉ែមិនបង្កើតបានពីណាបានមកពីក្រ3ចឹងគ្មានទេបានមកពីជ័យពីដើម7ចឹងក្បាលភ្នែកច្មោះបានមកពីម៉ែពីឪហ្នឹងបើម៉ែឪមិនបង្កើតស្មានតែបានមកដៃជើងហ្នឹងបើម៉ែឪមិនបង្កើតស្មានតែបានមកហើយបើគ្មានដៃជើងរស់ស៊ីស្អីចឹងមែនទេហើយមាត់ហ្នឹងបើម៉ែឪមិនបង្កើតបានពីណាមកបើគ្មានមាត់ហ្នឹងនិយាយការងារមួយអាណាកើតអីចេះតែនិយាយហ្មងខ្លះគេបោះពាក្យចឹងអាត្មាលើគេថាមានបានប៉ុណ្ណេះគ្មានម៉ែឪណាជួយគ្មានម៉ែឪណាចែកដីអត់មានមានបានដោយសារគេខំប្រឹងប្រែងខ្លួនឯងបានមានប៉ុណ្ណេះនិយាយប៉ុណ្ណឹងមកផាតគុណបាត់លេងដឹងគុណម៉ែលេងដឹងគុណឪបាត់កន្លែងហ្នឹងខុសធ្ងន់ណាញាតិញោមបើយើងមានបានហើយមិនបាច់ទៀមទាស្អីពីម៉ែពីឪទេជឿអាត្មាទៅមិនបាច់ទៀមទាទេបើអាចគួរតែជួយគាត់ទៅគួរតែចិញ្ចឹមគាត់ទៅមិនបាច់ទៀមទាអ្វីពីគាត់ទេព្រោះគាត់ចាស់ហើយហើយគាត់ក៏មិនដឹងរស់ស្អីហើយមុខរបរចាស់ចាស់នេះបើពឹងគាត់ទី1ចងការទី2យកថ្លៃប្លង់ដីប្រចាំអញ្ចឹងហ៎ប្លង់ផ្ទះប្រចាំព្រោះលុយឲ្យកូនវាប៉ុណ្ណឹងមានតែជួយស្រូវជួយស្អីណាហើយក្នុង Facebook ខ្លះហ្នឹងម៉ែខ្លះលក់ពោតលក់នំរើអេតចាយហ្នឹងហើយទៅស្អែកស្អែកហ្នឹងហើយកូនខ្លះហ្នឹងអាត្មាមើលវីដេអូមួយនោះដល់តែម៉ែចាស់ពេកគេយកកូនទៅដាក់នៅវត្តអីណានោះទៅទាំងភ្លៀងអីម៉ែវែងដឹងផ្ទះដឹងសបែងណាអានេះកូននេះអន់ជាងឆ្កែទៀតណាញោមមិនល្មមណាកូនចេះចេះថោកមកញោមបានកុំបកើតវាអាហ្នឹងអញ្ចឹងបានផ្ដាំញោមញោមអាមិនតាន់មានកូនហ្នឹងបើមានកូនហើយរកគ្រូគេមើលកូនហ្នឹងល្អហើយអាក្រក់បើថាល្អទៅបើថាមិនល្អសេរីចោលនោះអាកូនឈួតឈួតទុកដល់យ៉ាងไรគេយ៉ាងไรឯងទៅអស់តែមកមិនជុលងាប់បាត់អាកូនឈួតទៅយើងមិនបច្ចេះឲ្យសម្លាប់ទេប៉ុន្តែបើវានាំឈួតឈួតអដែលទុកទៅស្អីអាហ្នឹងកូនចង្រៃវិញណាអាត្មាសុកចិត្តអត់កូនមែនសុកចិត្តនៅបួសអញ្ចឹងព្រោះសឹកទៅវាគ្មានអាណាយូម៉ែក្មេកដាក់មកមួយម៉ាត់តួទៅវិញ40ម៉ាត់អាណាហ៊ានយល់យ៉ាងមែនទេប្រពន្ធអីបើបានដៃអាត្មាអត់ចេះវាយមកដៃនាំគេថាប្រើហិង្សាអីអត់ប៉ុន្តែបើថាជេរដាក់តែ3ម៉ាត់ឆ្អែតបាយមួយអាទិត្យមើលអត់បានទេកុំចេះហ៊ាននៅប្រសក់ជេរមនុស្សចាស់លងយំធាក់ដីមានមុំចាស់ជាអាត្មាបងអាត្មា20ឆ្នាំជាងគេឆ្លោះមើលអាត្មាអាត្មាមកមើលគោវិញជេរមួយទល់មួយជេរដល់ជេរចាញ់ឯងយំធាក់ដីដូចក្មេងធាក់ដីហ្មងជើងពីរធាក់ឯងងងងដូចក្មេងធាក់ដីអញ្ចឹងបានតែកូនស្រីគេទាញបថាមួយរកកាប់អាត្មាអាត្មារត់ក៏បានកូនគេជួយហើយបថាវគេនោះមុខអត់មុតទៀតម៉ែខ្លាចបកាប់មកទក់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 អាហ្នឹងងាយងាប់ហ្នឹងអឺអស់ងើកហ្នឹងអីមិនដែរដល់គេថាឯងជេរម៉ែអញឯងជេរម៉ែអញឯងព្រោះគាត់ទាញបថាមកគេយលោឯងខ្លាចដែរព្រោះគាត់ថាបើមុតទៅវាសំណុកដីអានេះកាប់មកទក់ទក់បាទដែរចឹងមែនទេដែរទេពិបាកកន្លែងហ្នឹងបើកាប់ទៅមុតមកវាស្រួលហើយបថាវគេមុខដូចកូនដៃមាននេះណាបើគាត់ដាក់ទៅគាត់ទក់ទក់វាខ្តំឈាមនោះហ្នឹងងាប់ដដែលវេទនាងាប់និយាយចឹងអឺអស់ទាស់ហ្មងចឹងបានថាអ្នកណាបានអាត្មាហ្នឹងវាសំណាងមែនហ្នឹងបើថាខាងម៉ែក្មេកអីឆ្លោះគ្នាអីថាម៉ែក្មេកឈប់ប្រពន្ធឈប់ទុកឲ្យអញអ្នកចូលដល់ជេរយោជេរយោគេទាញកបាត់មករត់ឆ្កើអត់ចេះវាយណាទេខ្ញុំនិយាយត្រង់តែវាយណាបានមិនដែរមនុស្សអាក្រក់តែមាត់មិនដែលវាយណាបានមិនដែរទេប៉ុន្តែមាត់និយាយដូចក្លាហានមមណាស់ចឹងញោមថ្ងៃមុនឡើងចាប់ពស់អាពស់ជាប់មួងគេដាក់មួងពស់ពស់ថ្លាន់នៅភ្នំបរិយអស់ប្រហែល30 40ក្បាលហើយយើងវាមិនដឹងរឿងមិនទូចណាញោមប៉ុនប៉ុណ្ណាណីមិនទូចណាប៉ុនប៉ុណ្ណាណីពស់ហ្នឹងមួយប្រហែល5 10គីឡូវ៉ានោះហ្នឹងមាននេះណាឡើងចាប់ទាំងយប់ប្រសក់2ប្រសក់4ឡូ2នោះប្រប៉ាន់អាកំប៉ុង2លីត្រទឹកក្រូចប៉ុណ្ណឹងហើយ3មានណាខ្លះចង់2ម៉ែត្រជាងមានឯណាញោមហើយទៅចាប់ធ្វើឯងអ្នកខ្លាំងឡើងមុនគេទៀតមកចាប់ពោះចាប់ពោះចាប់លេងចាប់លេងដល់ពេលចុះអាមនុស្សគេកាន់ពោះវាធ្ងន់ណាលោកបងកាន់តិចទៅមិនរួចកាន់តិចវិញដោះមួយអឺទៅមិនបានបានតំណផ្លូវទេបើធ្វើទៅអ្នកក្លាហានមួយអ៊ូម៉ាញអាត្មាណែមួយលោកអ៊ូម៉ាញដល់អញ្ចឹងទៅ ឡើងចាប់ចឹងទៅចាប់បាន2ហើយនៅមួយទៀតមួយទៀត3ដល់បាន3ហើយគ្រាន់តែអ៊ំអ្នកកាន់ពោះហ្នឹងគ្រាន់តែគាត់ប៉ះជើងអាត្មាបន្តិចម៉ែស្មានតែពោះរុំជើងឯងលោតចង់2ម៉ែត្រលោតឡើងលើលោតចង់របូតស្បង់ដល់ទៅពេលឪម៉ាញអាត្មានោះសិតតែអ្នកក្លាហានបើអាត្មាពីរអ្នកដល់ទៅលោតឯងទាំងអស់គ្នាមានអីម៉ាអ្នកញោមម៉ាអ្នកនោះកាន់ពោះធ្ងន់ចង់ងាប់ឯងនេះអ្នកក្លាហានឡើងមុនគេដល់ទៅពេលចុះវិញមានដល់ដៃមុនគេទៀតហើយដល់សួរសិអ្នកក្លាហានប៉ុន្តែអើញាតិញោមពុទ្ធបរិស័ទហើយមិនធម្មតាទេសត្វព្រៃយើងដោះលែងទៅណាកុំទៅចង់មានចង់បានទេហើយណាមួយសត្វធាតុទាំងអស់ហ្នឹងបើយើងគិតឲ្យដល់ទៅញាតិញោមសុទ្ធតែសត្វដែលមានគេតាមបីបាច់ថែរក្សាទៅហើយអ្នករស់ស៊ីខាងហ្នឹងចំណាំមើល20ទាំង20 30ទាំង30អត់ដែលមានទេបានតែមករស់មករស់ជូនគ្រប់ជូនខ្វះជូនខ្វះជូនគ្រប់ជូនគ្រាន់ឲ្យសល់មិនសល់ទេអញ្ចឹងកុំរស់ស៊ីខាងហ្នឹងអីកុំអីបើអាចទេជៀសវាងទៅឈប់ទៅឈប់បានឈប់ទៅកុំបន្តអីខាងហ្នឹងអីវានាំឲ្យបាត់បង់ធនធានធម្មជាតិយើងទេព្រោះសត្វព្រៃយើងគួរតែអភិរក្សបីបាច់ថែរក្សាយើងមិនគួរណាទៅចាប់ភ្នំបរិយអាត្មាស្វាបើតាមស្ដាប់ពីមុនមកมันក្រោមពី5 600ក្បាលទេយើង500ក្បាលជាងហ្នឹងណាភ្នំបរិយហ្នឹងណាប៉ុន្តែគេតាក់គេតាក់គេដាក់អន្ទាក់ដាក់អន្ទាក់ចាប់បានម្ដង5ម្ដង10ម្ដង5ម្ដង10ចឹងទៅមានឯណាមានអីត្រូវសល់ខ្ទេចខ្ទីញាតិញោមពុទ្ធបរិស័ទចឹងមិនថាពិបាកកន្លែងហ្នឹងណាណាចឹងយើងគួរតែជិះវៀងទៅហើយអាត្មាដឹងរឿងមួយទៀតនិយាយឲ្យខ្លាចមួយអារឿងពោះថ្លានហ្នឹងពោះថ្លានហ្នឹងវាមិនដឹងមកពីណាទេវាមកមកមកនៅវត្តហើយអាហ្នឹងវាស៊ីកដុលស៊ីមន់ចឹងហើយលោកឯណាទៅមានមន់ឲ្យវាស៊ីបើឯងឆានឆានបានហ្នឹងមានណាចង់មកនំរយមួយ40000វិញនោះអាណាមានលុយឆាន់ដល់តែអញ្ចឹងទៅមិនដឹងរួយវាស៊ីលេងវាទៅដល់តែលេងវាទៅបានប្រហែលថ្ងៃឬគេនិយាយថាមានគ្រូណាទេគេមានគ្រូណាទេគេចាប់យកទៅគិតទៅ7នាក់ទាំងអស់លីង7គ្រូខ្លះដូចជាគ្រូ4ដៃហ្នឹងហើយមិនមែនគ្រូ2គ្រូរៀនណាដល់តែពេលមករយៈក្រោយមកបានប្រហែលជា4 5ខែញាតិញោមឮដំណឹងថាឈឺឈឺហើយមិនយូរប្រហែលស្លាប់ប្រពន្ធមិនយូរប្រហែលស្លាប់ខ្លួនឯងអាខ្លះប្រត់ប្រាស់លេងលះគ្នាអញែអញៃវេទនាទាំងអស់លីងឥឡូវហ្នឹងដោយសារតែស៊ីពោះថ្លាន់មួយណាកុំចេះតែថ្លើមធំនៅអង្គរបរិយហ្នឹងមួយដែរឆ្នាំណានោះអានេះដូចយើងនិយាយទៅថាញាតិញោមដែលចំណាំអាគេនិទានរឿងសំដែងអារឿងកូនស្រីកាមួយពោះថ្លាន់នោះញ៉ែដែលលឺនិយាយទៅដូចជាយើងនិយាយថាពីដើមមានចឹងមែនទេពីដើមមានចឹងមែនគេហៅដូចថានាំលៀបនាំសំណាងដូចជាទេវតានិមិត្តឬក៏ទេវតាមានកម្មអីគេត្រូវនិមិត្តមកជាពស់ជាអីចឹងទៅហើយគេត្រូវឲ្យជួបអ្នកណាអ្នកណីចឹងទៅដូចវាពិតប្រកបអាចឹងមែនញោមហើយខ្លះក៏ពិតខ្លះក៏មិនពិតតែម្នាក់ហ្នឹងដូចពិតរឿងហ្នឹងរឿងពិតចាប់បានពោះហ្នឹងហើយមិនយកទុកផ្ទះអីទេអាហ្នឹងដូចថាវាមិនចាប់បានអីខ្ញុំដូចវាមកផ្ទះហ្មងណាដូចវានាំលៀបឲ្យហ្មងនៅស្រុកអង្គរបរិយមិនបាច់ថាភូមិណាទេដល់តែពេលហើយអីហើយនៅមិនទុកញាតិញោមហើយទៅលក់ឲ្យគេទៅលក់នៅក្រោមលក់ឲ្យគេដល់លក់ឲ្យគេគេនោះគេមានចាំឯណាគេប្រលះយកស្បែកលក់ស្បែកវាគេសាច់វាគេយកធ្វើម្ហូបអីធ្វើអាសាច់ក្រកធ្វើអាស្អីប្រហិតហ្នឹងហើយគេយកសាច់ឆ្អឹងវាកិនធ្វើប្រហិតទៅស្បែកវាគេយកលក់គ្រាន់តែគេឯនោះចាប់អាលកវត្តឯនោះស្រែកពីនោះមកចូលមាត់មនុស្សនេះថាគេអាលគេចាប់អាលកអូនហើយគ្រាន់តែឯនោះដាច់កឯនេះងាប់ដែរណែវាខ្លាំងអញ្ចឹងឯរឿងហ្នឹងនៅស្រុកអង្គរបរិយហ្នឹងមិនធម្មតាទេណាអញ្ចឹងអាសត្វអស់ហ្នឹងយើងយើងនិយាយទៅថាអបិយជំនឿក៏ថាបានដែរបើសិនជាសុកសុកវេលាវវាមកផ្ទះមកអីពោះថ្លាន់ហ្នឹងណាល្អទេមិនអាក្រក់ទេតែបើពោះកបីកបីអីអាហ្នឹងកុំអាហ្នឹងប្រយ័ត្នប៉ោះងាប់មិនឯងមកទេសទៀតអត់ស្រួលតែពោះថ្លាន់ហ្នឹងអញ្ចឹង គាត់នឹងគេចាប់អាលកខ្វោកឯនោះស្រែកមកគេចាប់អាលកអូនហើយគ្រាន់តែនោះងាប់នេះដាច់ខ្យល់ដំណើរគ្នាដែរអាហ្នឹងរឿងពិតចឹងបានថាតែបើរបស់នៅភ្នំច្រើននៅអ្នកតាច្រើនទៅអីចឹងហើយដោយអាត្មាឥឡូវនេះអាត្មាធ្វើរោងថ្វាយលោកតាឥសីនេះធ្វើរោងថ្វាយលោកតាឥសីនៅលើភ្នំឈ្នួលជាងឈ្នួលអីគេហ្នឹងគេយក3លានសរុបទាំងឈ្នួលជាងព្រោះគេឡើងលើភ្នំវាពិបាកដែរបើឥឡូវសម្រាប់ឲ្យស្អែកហ្នឹងត្រូវប្រគល់ឲ្យគេ2លានហើយដល់ឲ្យគេដាក់ដបូលដាក់អីហើយថែម1លានទៀតចប់ព្រោះតាឥសីហ្នឹងខ្លាំងដែរបើយើងគិតឲ្យដល់ទៅញោមប្រហែលខែមុនមានថ្មមួយដុំលមៀលធ្លាក់ទៅខាងបូងភ្នំថ្មហ្នឹងដូចទូជាងផ្ទះនេះបន្តិចណាលមៀលទៅខាងត្បូងភ្នំប៉ុន្តែអាត្មាដឹងដឹងលោកដឹងលោកតាបាត់ហើយដឹងលោកតាបាត់ហើយនិយាយទៅដឹងបាត់ដឹងលោកតា100%ក៏លមៀលទៅមិនតាន់ដល់ផ្ទះហើយណាញោមថ្មហ្នឹងវាខ្ទុះលន់ដូចអារបៀបគេបោកក្របបេហ្នឹងលន់ផាំងទៅថ្មហ្នឹងអាយ៉ាស់ជា2ទៅអត់ដល់ផ្ទះហ្នឹងទេហើយបានមកសន្ទុះបានឃើញភ្លើងហ្នឹងហោះទៅកន្លែងដើមពោវិញបានអាត្មាសន្និដ្ឋានថាលោកតាអីសី100%តែម្ដងហើយអ្នកណាជឿមិនជឿអាត្មាអត់ខ្វល់ទេមនុស្សមួយក្បាលរឹងអត់ចេះជឿអាចឹងចឹងអស់ត្រឹមអាត្មាអើយហើយបើអាត្មាជឿអស់លីងហើយហើយមិនជឿមិនទៀតពីមុនណាអបិយជំនឿនិយាយរឿងខ្មោចបិសាចនិយាយរឿងអ្នកតាធ្វើអ្នកតាកាច់អីមិនបាច់និយាយមួយអាត្មាទេអាត្មាមិនជឿដាច់ខាតតែមកដល់អាត្មាខ្លួនឯងច្បាស់ដូចថ្ងៃអាត្មាចាប់ជឿប្រមាណជា5 6ឆ្នាំហើយចាប់ដើមជឿអ្នកឯងមិនជឿអាត្មាជឿព្រោះវាជួបប្រទះខ្លួនឯងមិនជឿមិនបើវាជួបខ្លួនឯងដូចអាត្មាចំណាំទេថាលោកតាដើមពោនៅមុខកុដអាត្មានៅហ្នឹងគាត់ណាអ្នកនិយាយដើមអាត្មានិយាយហែកហួរអាត្មាហើយអាត្មាទៅទេសបាត់បាត់មានដឹងអាណានិយាយដើមស្រាប់អាអ្នកនិយាយនឹងបកាច់មូនួបចិត្តងាប់កុំឲ្យអាត្មាអាត្មាមកឲ្យដឹងខ្យល់អីបន្តិចចុះយើងទៅទេសបាត់គេនិយាយមិននិយាយគេថាលោកនឹងមាត់អាក្រក់លោកនឹងចេះលោកនឹងឲ្យចុះដល់អាត្មាមើលដំណើរដើមទួងស្រួលអាត្មាទៅនិយាយមកអាត្មាថាញោមឯងអាត្មាស្មានដូចនិយាយដើមអាត្មាមិនដូចមានស្អីបប្រាប់មាត់យើងអញ្ចឹងគាត់ថាអញ្ចឹងមែនហើយនិយាយដើមអាត្មាអាក្រក់អាក្រក់ទៀតគាត់ថាអញ្ចឹងមែនណែវាច្បាស់អញ្ចឹងចុះអាត្មាថាឥឡូវចេះចាប់ពីថ្ងៃនេះទៅឈប់និយាយទៅហើយអាត្មាអត់ខឹងទេព្រោះអាត្មាអត់លឺចុះបើទៅទេសបាត់អីគេនិយាយដើមយើងគេយើងមិនលឺគេមានឯណាតួញោមនឹងចិត្តងាប់មួយអាទិត្យដាក់ថ្នាំត្រូវបតោសរោមត្រូវឯណាអាត្មាទាញធូបតែ9សរសៃដុតហើយនិយាយបានប្រហែល5 10នាទីឡើងអង្គុយកើតវិញបានស្បត់ទាំងប្តីទាំងប្រពន្ធខ្លាចអាត្មារហូតលែងហ៊ាននិយាយដើមចង់និយាយថាមានអ្នកគេខឹងជំនួសយើងមានអ្នកគេខឹងជំនួសយើងអាចយើងទៅទេសនាមានដឹងរឿងណាគេនិយាយនោះប៉ុន្តែអ្នកនៅឯនោះគេដឹងរឿងយើងចឹងបានថាកុំចេះតែហ៊ាននីមួយឡុងចន្ទាណាមនុស្សមាត់អាក្រក់តែមនុស្សត្រង់មនុស្សត្រង់មានគេតាមហ្នឹងឯងមនុស្សអាក្រក់គ្មានគេតាមទេចឹងបានថាបើសិនជាគ្មានគេតាមថែណាអាត្មានិយាយឲ្យត្រង់ហ្មងកឡាប់ឡានហ្នឹងងាប់បាត់ហើយហើយឡានអាត្មាផុសក្នុងពេកហ្នឹងមើលឡើងកាពៀតឡើងកាពៀតដូចអាកំប៉ុងគោជន់ហ្នឹងហើយមើលអ្នកឃើញឡានហ្នឹងគេគ្មានថាមនុស្សរស់មួយទេងាប់ទាំងអស់ហើយដល់មនុស្សចេញពីឡានដូចអារបៀបដួលម៉ូតូអត់អីអាលីងមកដាច់អីហ្នឹងដោយសារឈ្មោលចេញតាមកញ្ចក់ទៅបើបើកទ្វារចេញធម្មតាដូចអត់កឡាប់ឡានទេប៉ុន្តែដល់រួចហើយយប់ហ្នឹងគេបញ្យល់សពប្រាប់បងអាត្មានៅថៃប្រាប់ថាមានមនុស្ស3នាក់មានប្រប៉ុណ្ណាណៃនៅជ្រុំជ្រែងពីក្រោយយើងនឹងហ្មងណាណានៅជ្រុំជ្រែងនៅក្តោបយើងពីក្រោយនឹងហ្មងមនុស្សខ្មៅមៀតធំ3នាក់ហើយមិនជឿអីឥឡូវហ្នឹងមានលមួមានណាចឹងមិនថារឿងនេះមានច្រើនហើយលោកម្ចាស់អង្គណាជឿមិនជឿអត់ទៅព្រោះលោកយើងនឹងមានលោកខ្លះឲ្យជឿទេដល់រៀនធัวព្រះខ្លាំងពេកទៅអត់ជឿទេអាត្មាពីមុនក៏ដូចលោកដែរដល់យើងរៀនធម៌ព្រះខ្លាំងពេកទៅកុំនិយាយអាភ្នែកអាងឹតហ្នឹងមិនជឿទេប៉ុន្តែដល់ជួបខ្លួនឯងអ្នកណាមិនជឿអញជឿហើយនិយាយចេះល្ងងទៅវាច្បាស់ខ្លួនឯងពេកទៅហើយច្បាស់ណាស់មិនមែនរឿងលេងភេងទេញាតិញោមអញ្ចឹងចង់និយាយថាអមនុស្សដែលមិនមែនមនុស្សនៅលើផែនដីយើងនឹងនៅតាមដងនៅតាមដើមឈើនៅតាមដំបូកនៅតាមទួលមានច្រើនមានច្រើនណាស់ដែលយើងមើលមិនឃើញ ដែលយើងមិនដឹងហើយមនុស្សអាក្រក់មនុស្សល្អមនុស្សត្រង់មនុស្សវាចគេដឹងទាំងអស់មែនទេគេដឹងទាំងអស់ហើយយើងមិនដឹងទេយើងមិនឃើញគេទេអញ្ចឹងបានតែថាជឿមិនជឿក៏អត់ចុះសុំតែកុំប្រមាទទៅបានហើយជឿមិនជឿក៏អត់ទៅដោយកន្លែងរោងលោកតាដែលអាត្មាបបួលញោមបានម្នាក់ពីរធ្វើហ្នឹងបើអាត្មាមិនជឿអាត្មាមិនធ្វើទេញោមចាំតែប៉ុណ្្នឹងបើមិនជឿមិនធ្វើទេប៉ុន្តែដោយសារអាត្មាជឿជឿហ្មិនគាត់ស្រឡាញ់អាត្មាលោកតាហ្នឹងលោកតាហ្នឹងស្លៀកចងក្បិនក្រហមហើយមានកសែងពៀនីហើយតពួកគាត់តពួកក្បាលនេះហើយសម្លប៉ុណ្ណឹងបានកំបាញ់ញ៉ៃញ៉ៃប៉ុណ្ណឹងធម៌ទេសនាចប់ប៉ុណ្ណេះញាតិញោមសូមពុទ្ធបរិស័ទទាំងអស់ខន្តីអភ័យទោសក្រែងនិយាយទៅមិនការសមរម្យអីមិនសមរម្យអីមិនល្អអីក៏អធិស្ឋានចុះហើយសូមជូនបុណ្យកុសលដល់យាយដល់តាទាំងពីរឲ្យមានអាយុយឺនយូរជាមលុបដល់កូនចៅប្រុសស្រីហើយជូនបុណ្យយាយតាទាំងអស់ទាំងក្នុងក្រៅប្រទេសសូមបានបុណ្យបានកុសលទាំងអស់គ្នាណាអនុមោទនាការចូលរួមសម្ដែងចប់តែប៉ុណ្ណេះអេវ៉ាន់។